នំចែកចំហុយជាមួយនឹងពងទាខ្ញុំណាគឺថាចេញធ្វើថ្ងៃដំបូងគឺថាបានផលល្អខ្លាំងមែនតើនិយាយពីសាច់នំវិញឡើងឡើងទៅសោះហ្មងណាមើលណែមើលខ្ញុំហែកមកអូនិយាយពីថាមានកម្លាំងចិត្តធ្វើលើកក្រោយទៀតគេមាននៅសល់ចេកទុំចូលចូលចង់ឲ្យលួយអីច្រើនណាអាចសាកធ្វើឲ្យកូនកូនអីញ៉ាំបាននិយាយទៅកូនកូនក្មេងនិយាយពីថាចូលចិត្តណាបើបានដាក់กระดาษអាខាប់ខេកទូចទូចទៀតខ្ជូតខ្ជូតទៀតអូយមិនបាច់និយាយទេថាចូលវិនសូទៅទិញអានឹងម្ដុំមកដែរប៉ុន្តែដោយសារចេញមកពីធ្វើការហ្នឹងតែល្មមបានឡានល្មមបានអីជិះហ្នឹងមកដល់នេះម៉ោង7ហើយយប់យន្តតុនសូរិយេចង់ដាក់ចានហ្មងទៅខ្ជិលចេញធ្វើលើកដបងផងមិនដឹងលទ្ធផលយ៉ាងណាយ៉ាងណីទេកូនកំមុំខ្ញុំឲ្យចេញពីរៀនមកវិញនិយាយពីថាដាក់កប់កប់មាត់ហ្មងខើកំពុងតែហែវផងតែឥឡូវមកមើលពីគ្រឿងផ្សំនិងវិធីធ្វើគ្រឿងផ្សំនេះមានអីច្រើនញ៉ៃញ៉ៃទេមាន purple flower មានចេកមានប្រេងឆាហើយនិងពងទាតែប៉ុណ្្នឹងហើយស្ករបន្តិចមកបានចេកខ្លះទុំចូលខ្លាំងមិនបាច់ចាំដាក់ស្ករក៏បានដែរចេកខ្ញុំនេះវាមើលទៅនៅខៀវខៀវណាវាអត់សូវចូលហ្មងនេះខ្ញុំប្រើចេកដំបងដោយសារចេកน้ำវ៉ាចូលខ្លាំងពេកកង់យកបោះចោលចេះតែខាត់ឲ្យគាត់ទុកដែរអញ្ចឹងណាតែល្មមដល់បានថ្ងៃខ្ញុំឈប់សម្រាប់ធ្វើនឹងគឺថាវាកាន់តែខ្មៅខ្លាំងដល់ពេលអញ្ចឹងមកធ្វើការវិញយកបោះចោលអស់លេងពោះចេកវិញយើងវាយវាឲ្យម៉ត់កាន់តែម៉ត់កាន់ណាកាន់តែល្អស្កាលនឹងនិយាយទៅវាពផុសទៅសុសជាមួយនឹងយើងកិនចេកឲ្យម៉ត់មកហើយបន្ទាប់មកយើងដាក់ស្ករសស្ករសវិញខ្ញុំដាក់តែពេលលព្រាតែដល់ពេលលទ្ធផលចេញមកនិយាយពីថាផ្អែមហ្មងចេក5ខ្ញុំប្រើពងទា3គ្រាប់និយាយទៅខ្ញុំអត់មានបានមានថ្លឹងគ្រឿងថ្លឹងអីទេគឺថាវាយស្មានយកស្មានយកហ្មង ហើយយើងវាយបងចៃមក ក្លុកវឹកវឹកមក ហើយហើយលុកវឹកវឹកមក ក្លុកឲ្យបែកខ្ទេចចឹងមក យកតែឈិចចឹងមក ធ្វើនំនេះដឹងភ្លេចដាក់អីអត់គឺយើងភ្លេចដាក់អំបិលមកចាប់មើលនិយាយទៅធ្វើភ្លេចភ្លេចក្រោយមិនដឹងជាស្អីទេម៉ែសមានងហើយកុំភ្លេចដាក់ប្រេងឆា2លព្រាផងណានិយាយទៅកុំដាក់ច្រើនពេកដាក់មកល្មមល្មមតាមបរិមាណចេករបស់យើងចឹងណាដាក់ប្រេងឆាហើយយើងកវឹកកវឹកម្ដងទៀតមកនិយាយទៅដាក់អីម្ដងហ្នឹងគឺថាកវឹកកវឹកម្ដងទៀតរហូតចឹងទៅនិយាយទៅគ្រាន់តែដាក់ប៉ុណ្ណឹងសាច់ម្សៅរឿងឡើងចង់ឡើងហើយដាក់ជាមួយនឹង baking powder ផងខ្ញុំខ្ញុំប្រើនេះខ្ញុំមាន baking soda អីដាក់ទេបើអ្នកខ្លះវិញគេដាក់ទឹកវ៉ានីឡាអីដើម្បីឲ្យវាកាន់តែឈ្ងុយថែមចឹងតែខ្ញុំអត់មានមានប៉ុណ្ណាដាក់តែប៉ុណ្ណឹងទៅមើលតែគ្រឿងយើងរៀងលាយចូលគ្នាសពហើយហ្នឹងយើងចាក់ម្សៅ purple flour ចូលមកម្សៅនេះខ្ញុំក៏មានថ្លឹងមានអីដែរខ្ញុំចាក់មើលតែល្មមជាមួយនឹងចេកនំអីហ្នឹងគឺថាកវឹកកវឹកបន្តទៀតហើយអានេះយើងកវឹកឲ្យវាស្មើម្សៅឲ្យវាសព្វអញ្ចឹងមកតខំហ្នឹងគឺថាពេលចំហុយទៅនៅអាម្សៅដុំដុំហ្នឹងគឺឆៅអាដុំដុំហ្នឹងឯងកវាឲ្យទៅជាលបាយស្មើសាច់ដូចអញ្ចេះមកណាចាំឈប់កហើយខ្ញុំខ្ញុំប្រើចានដើម្បីចាក់វាចំហុយណាអានេះយើងបាច់ចាំមានម៉ាស៊ីនអីក៏បានដែរយើងប្រើតែចំហុយចំហុយហ្នឹងមកក៏ល្អមួយយ៉ាងដែរចានដាក់ចំហុយយើងហ្នឹងលាបប្រេងឆាផងដើម្បីកុំឲ្យវាជាប់ចានពេកខ្ញុំនិយាយទៅម្សៅចេកប៉ុណ្នេះចាក់មកល្មមនឹងចានដែលមាននឹងហ្មង5 6ចានហ្នឹងឯងខ្ញុំមិនខ្លាចវានៅសល់ម្សៅរៀងដាក់រៀងច្រើនច្រើនដែរហ្នឹងដល់ពេលឡើងមកមានណាយើងដាក់ចំហុយ2ជាន់ហ៎ដល់ពេលឡើងមកហ្នឹងអាខាងក្រោមហ្នឹងឡើងខ្លាំងមែនទែនហើយឡងទល់ជាប់បកគូតឆ្នាំងលែងល្អខូចអស់លេងប្រោយស្ដាយខ្លាំងយកអា4ចានធំធំនោះយកមកដាក់ចំហុយលើឬក៏ដាក់ម្ដងពីរដងចំហុយពីរដងតែខ្ញុំនេះវាណាតែខ្ជិលហាខ្ជិលឲ្យពីរបីដងអីអញ្ចឹងណាដាក់តែម្ដងឲ្យតែហើយត្មងទៅមានណាខូចការអស់លេងហើយពេលចំហុយហ្នឹងបើយើងមានតើយយើងអប់ជាមួយស្លឹកតើយទៀតយើងស្លឹកតើយមកដាក់ក្នុងឆ្នាំងមកឲ្យវាកាន់តែប្រហើឈ្ងុយស្លឹកតើយអូយអែមសែមនំនឹងបើឃើញល្អល្អអញ្ចឹងយាយតាគាត់ចេះហូបទេគាត់ថាឆ្អាបពងទាអញ្ចឹងណាគាត់ភ្លុកមួយម៉ាត់ចង់ចេញក្អួតមកវិញវាមើលនំខ្ញុំពេលចំហុយបាន4ដល់5 10នាទីនិយាយពីថាឡើងឡើងទៅស៊ីទៅស៊ុះអើយគួយស្រឡាញ់មែនតើ។